បាទសួស្តីប្រិយមិត្តទាំងអស់ជាទីស្រឡាញ់រាប់អាននៅក្នុងវីដេអូនេះខ្ញុំបាទសូមលើកយកសិទ្ធិសិស្សរបស់ពេកខ្មែរយើងមួយទៀតដើម្បីមកធ្វើការបង្ហាញជូនអរុស្រីទាំងអស់ពេកនោះគឺពេកកត់បាទអញ្ចឹងទេដើម្បីមកឲ្យខាតពេលវេលាក៏ដូចជាអរុស្រីរងចាំយូរបាទសូមរីករាយតាមដានជាមួយនឹងការបង្ហាញដូចតទៅបាទពាក្យគាត់យើងមាន3ដែលសរសេរបានជា3ហើយអានដូចគ្នាទី1សរសេរកតបតមួយទៀតកសអុតមួយទៀតកតបតអកតបាទពាក្យដំបូងគេដែលសរសេរកតបតនេះគណៈពាក្យជាគុណនាមដែលមានន័យថាដែលត្រឹមកំណត់មិនលើសមិនខ្វះដែលចិត្តមិនលិចមិនជ្រាបទឹកបាទឧទាហរណ៍ខ្ញុំមានប្រាក់តែ100រៀលគត់ឆាត់នេះគត់ព្រៀងល្អណាស់បាទត្រង់កន្លែងឆាត់គត់ព្រៀងល្អនោះមានន័យថាវាគត់មុតមិនជ្រាបទឹកមិនលិចទឹកណាតែនេះបាទពាក្យទី2បាទគត់សរសេរក៏កោសអូនឹងតនេះថ្នាក់ទីបាទថ្នាក់ពីជាកិរិយាសព្ទមានន័យថាប្រហាកាប់សម្លាប់ពិឃាតហើយមួយនៃម្យ៉ាងទៀតនោះថ្នាក់ពីជានាមមានន័យថាការកាប់ការសម្លាប់ខ្លះនិយាយថាគាត់ប៉ុន្តែពាក្យការបុរាណគេទៅសេថាគាត់បាទឧទាហរណ៍លុះដល់ទីធ្វើគាត់ព្រះនាងលុតព្រះចង្ឃាគាត់នោះសេកោសអុបន្តនេះណាបាទពាក្យចុងក្រោយបាទគឺគាត់សរសេរកតនេះថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាទៅគឺស្លាប់ឧទាហរណ៍សុគតទីវង្គតបាទនេះពាក្យខ្មែរយើងមានពាក្យសង្ខសព្ទមានពាក្យរិទ្ធសព្ទបាទមានច្រើនអញ្ចឹងយើងប្រើទៅតាមនឹងដែរបាទការបង្ហាញតទៅទៅនឹងសូដូចតទៅនឹងពាក្យគាត់នៅពេលនេះបាទសូមចាប់តែប៉ុណ្ណេះហើយជួបគ្នានៅវីដេអូក្រោយទៀតបាទ